ជាស្រីគេខ្លាចបើនៅក្រាស់ការមករំលោភហើយអត់ទម្លាក់ទៅបងមែបងភ្លេងការបាក់លើយើងខ្ញុំខំបិទចម្រៀងខ្ញុំដាក់ភ្លេងការតទៅទៀតបើសិនមកអ្នកថតប្រមាណថតពី55ទៅហើយអីយ៉ាត្រូវទៀតហ្នឹងហើយបងហ្នឹងហ៎ជាបាមកសួរអ្នកគ្រូទៅដល់ចាស់ជំនាញហើយឲ្យទីប៉ុណ្ណានេះមកមកអាមកមកខោបោតាក់ទីទៅតែដល់ឲ្យលោកគាត់ដែរចាខ្ញុំចេះនិយាយទៅក្រោយខ្ញុំចេះតែលំងទេអរគុណមកក្រោយទូសំមកអូនបងទៅទេតែមកនៅមកទៅទឹកទីងាត់ទេកាបួនតើព្រះទូសំមកមួយមួយទៅទៅពីនេះទៅអង្គទៅអូថតរួចខ្ញុំថតមុនយើងខ្ញុំថតរួចមុនយើងអាពួកហ្នឹងហ្នឹងហើយយើងថតរួចមិនយកទៅតុកទៅយកទៅតុកខ្ញុំថត600តែហើយថារនហ្នឹងយកទៅទៅអូឥឡូវចេះប្រើទៀតហ៎ចេះប្រើអីទេអីអត់ចេះប្រើហ្នឹងមិនវិញខ្ញុំយកមកឲ្យយកទៅទៀតហ្នឹងហើយតែកាន់បើនឹងប្រកាច់ងាប់ទេបីអឺកៅកៅណាគេទៅទៀតអឺអើក្រាស់ឲ្យយើងទៅផ្លូវនេះមែនក្រាស់តែនេះសំបូរយើងឆ្លោតឆ្នាំឡើងបិញហើយចឹងនោះដូចចំណងឈីហ៎ដូចឆ្លោតឆ្នាំមួយចន្ទីហ៎ចន្ទីអូខេដែរចន្ទីឆ្លោតឆ្នាំមួយចន្ទីហើយណាខ្ញុំសូមហើយខ្ញុំទៅកន្លែងបង្កក់អឺបងកោគេឆ្លងឆ្នាំនេះតាបាទមើលមកលីហ៎មីយោងាយចេញសុំស្បកងាយនេះគាត់គាត់ទៅធ្វើបនអត់ឲ្យស្បកទេណាមិនបួនឲ្យស្បកទេនេះចាំមានឆ្នាំ9គាត់ឲ្យឆ្នាំ